ក្រុមអ្នកសង្គ្រោះអេស្ប៉ាញកំពុងតែធ្វើការរុករកអ្នកដែលបានបាត់ខ្លួននៅក្នុងហេតុការណ៍លិចទូកដឹកជនភៀសខ្លួន3ផ្សេងគ្នា Vatican News បានរាយការណ៍ថាទូកមួយគ្រឿងដែលមានជនអន្តោប្រវេសន៍មកពីអាហ្វ្រិកចំនួន200នាក់បានលិចនៅក្នុងបរិវេណក្បែរកោះ Canary កាលពីមួយសប្តាហ៍មុននិងទូកពីរផ្សេងទៀតដែលផ្ទុកមនុស្សសរុបប្រមាណជាង100នាក់បានលិចប្រហែល2សប្តាហ៍មកហើយតាមសេចក្តីរាយការណ៍បានឲ្យដឹងថាទូកពីរគ្រឿងដោយមួយគ្រឿងផ្ទុកមនុស្សប្រហែលជា65នាក់និងមួយគ្រឿងទៀតពី50ទៅ60នាក់បានបាត់នៅក្នុងលំហសមុទ្រអស់រយៈពេល15ថ្ងៃក្រោយពេលដែលចាកចេញពីប្រទេសសេនេហ្កាល់ដើម្បីធ្វើដំណើរមកអេស្ប៉ាញដោយឡែកទូកទី3គឺបានចាកចេញពីសេនេហ្កាល់នៅថ្ងៃទី27ខែមិថុនាដោយមានមនុស្សជាង200នាក់ក៏បានបាត់ខ្លួនផងដែរនៅលើទូកទាំង3គ្រឿងនោះគឺមានទាំងក្មេងទាំងចាស់ទាំងកុមារ